បាទជម្រាបសួរពុកម៉ែបងប្អូននៅក្នុងសង្គមទាំងអស់បាទថ្ងៃនេះខ្ញុំបាទកំពុងតែធ្វើដំណើរបាទឲ្យបងប្អូនទស្សនិកជនមើលនៅក្នុងភូមិព្រៃហូរកើតមួយបាទទស្សភាពបាទបែបជនបទបាទមើលមានស្មៅមានវល្លិដុះច្រើនណាស់តាមដងផ្លូវបាទដោយសារខែនេះជាខែវស្សាដោយបងប្អូនពុកម៉ែបានដឹងស្រាប់ហើយបាទអញ្ចឹងមើលបាទផ្ទះស្រុកអ្នកភូមិយើងបាទខ្លះក៏មានបរិយឯខ្លះចឹងទៅបាទស្អាតណាស់ពុកម៉ែបងប្អូនបាទអរសូមខអភ័យទោសដែរដែលបាទខកខានថតចិត្តមួយអាទិត្យបាទដោយសារតែមានការខ្វះខាតបន្តិចបន្តួចអញ្ចឹងក៏ដោះទាល់សិនមួយរយៈទៅបាទបើមានហើយបានទៅយកមកវិញមកបាទហ្នឹងជីវិតតែប៉ុណ្្នឹងឯងបាទអរគុណសម្រាប់ការចូលទស្សនានិងចុច like និង Subscribe បាទអរគុណពុកម៉ែបងប្អូនច្រើនណាស់បាទអរគុណធំធំបាទទស្សនភាពនេះពិតជាស្អាតណាស់ពីព្រឹកបាទបាទសូមមើលទៅប្រជាព្រះអាទិត្យបាទព្រះអាទិត្យអូស្អាតណាស់បាទស្អាតណាស់បាទបាទហ្នឹងហើយពិតជាអរគុណធំធំសម្រាប់ការចូលទស្សនា Channel របស់ខ្ញុំបាទ